ដីនេះបងដាក់លក់មែនបង បាទដាក់លក់ហើយ ទំហំប៉ុន្មានបងដី អូដីយើងទំហំក្បាល15ម៉ែត្រជម្រៅ30 មែនដែរ តម្លៃតែ17000ទេបងម៉ែត្របាទ តម្លៃមិនដែរ តម្លៃតែ17000ទេបង អូ17000 15 30 បាទ15 30 ហើយមាន ស្រេច ប្រព័ន្ធទឹកប្រព័ន្ធភ្លើងអីត្រឹមត្រូវទេ អូរៀបចំមកអេម បាទ បំពាក់បាទបំពាក់ទៅដោយបាទអំពូលសូឡាបាទហើយចាក់ថ្មមិចបាទបំពាក់បាទប្រព័ន្ធលូបងប្អូនណាកប់ក្នុងដីឲ្យស្រេច បាទ មុខដីហ្នឹង បាទបាទមានលូក្នុងដីស្រេច អូប្រព័ន្ធលូអត់អីអត់ភ័យ ហើយ ខ្លាច ដីយើងប្រភេទជាដីភូមិបងប្អូនណា នំដុំណានេះ អូអានេះក្លៃផ្សារវត្តតមឹមបែប200ម៉ែត្រ អូវត្ត បាទ វត្តមឹមណា បាទវិ ភូមិ គៀ វត្តមឹមឃុំអូដបងមួយ ស្រុកសង្កែខេត្តបាត់ដំបង អូ ហើយអ្វីដែលល្អទៀតបងប្អូនដែលមានសិស្សដែលមានកូនរៀនតមហាវិទ្យាល័យបាទឆ្ងាយបាទអាចទិញដីនេះបានដែរព្រោះដោយសារវាចិត្តសាលារៀនបាទចិត្តសាលាសាកលវិទ្យាល័យ UME ចិត្តសាកលវិទ្យាល័យបាទអឺបាត់ដំបងបាទឬក៏បងប្អូនដែលចង់ធ្វើការនៅបាត់ដំបងទិញដីអត់ខុសបងប្អូនបាទ បងចង់ចេះចង់កក់សិនរួចផ្ទេសិតចាំយល់លុយបានទេ នេះអាហ្នឹងកាន់តែល្អបងប្អូនអញ្ចឹងចំពោះបងប្អូនដែលមានការពុយបារម្ភយើងគ្រាន់តែកក់បានហើយបាទកក់ហើយចាំពេលដែលថ្ងៃទេសិតចាំយើងទូទាត់លុយសរុបតែម្ដង សុវត្ថិភាព បាទ ដឹងតែបានប្លង់ទទួលប្លង់រឿងតែម្ដង បាទបាទក៏មានការពី5ព្រោះឌីសាអឺដីរបស់យើងអត់មានធ្វើច្រើនឡូទេដីភូមិបាទមានតិចតួចទេបាទ ដីភូមិ អញ្ចឹងបងប្អូនដែលស្រឡាញ់បាទដីក្បែរក្រុងហើយចង់បានដីធំបាទកុំភ្លេចតាក់ទងមួយក្រុមការងារឬពួកខ្ញុំបាទតាមឆាតក៏បានតាម Telegram បានបាទអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នេះទេបាទអរគុណជម្រាបលា